Vô combo đó mày. Lâu đây tìm chạm không gặp bạn. Vừa này vừa là phliêng. Lâm thơ chạm bạn tích. Sao phliêng mà. Vừa có mọi chuyện lâu. Mục đòi ăn lưng chạy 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 mục cồn trầm mình bạn để đặt thuốc mục đấy thì đặt thuốc mục cồn tụm bàn tình bò ấy mày nè mẹ mà kia chun tao không cái tàu rin bằng ráng của này rin bằng lăng đấy bên là chun tàu chạm pa chun tàu họ bị bon lị bẹ rồi sao rồi nhau đây sợ âm lọt mà dục đi. Nó dục đấy. Mình lùi nè ơi, mình lùi nè ơi lột. Sao tràn dục đi. Con nó rin đi đó ngầu mặt tẩy câu á ông tin nè à sờ con bài bài chịp xuống cùng mày một cô nào lâu đi chậm tao xài thì đó cùng mày một cô nói tao mùi quần hay nhanh cho tao đài tục
đâu ở đây ខ្ញុំជិះទៅមុនខ្ញុំតើទុយពេកផ្លូវបាក់ជីអើជិះនោះនោះមួយតើផ្លូវទុយផងហ្នឹងថ្ងៃដល់កន្លត់ស្រែមានទឹកតិចតិចគេបូមពីបន្លាយមកអូបងតាមទឹកភ្លៀងអត់មានទឹកទេ Sao cái mắt nó on Sao tao mới nhớ sâu lò Sao mới có đại cổ Đại cổ trơn Lò còn Hơi nào mũi nó mà chụp lại thì Ở tức bông đạo Bông đạo Lâu với cái lô cái lệ tu chứ Nhưng mà hiện chi tế bay nhảy Một lâu tu mùi Chi mũi nhanh và thai nè Khiến cái cháu đá ở đây Hiện chỉ mùi nhằm Lột lấy cái lột Chỉ tâm lột cắt lên ôi viếng Viếng con tay về đi thả Lâu về Phọc lơ nị đáy lắm Đặc lại chỉ cao nín Mệnh Cái này mụn về cái hồ này Cái này tên này bạo trong oai ấy Cái này xài miếng mà Nó sao lên tỉnh Cho lòng ta mà tốm trong rôi phần Tự cái này ở hồi Miền tỉnh tỉnh Ôi này có phọc này Mày cho đá mình Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn
ទៅគេជីអត់មកជីដើមមួយមីងហូបផ្លូវជីស្រុកប៊ូលើទៀតគេសោសោនៅកន្លែងដីលោកគេអូនអូនដីលោកកន្លែងឲ្យផ្លូវទៅខ្ញុំតូចអានឹងគេធ្វើកន្លែងកូនកូនតែកំឲ្យមកតាមចង់មកចាំមកស្រែដែរគេរៀនពេលថ្ងៃទឹកនោះពេញបាត់មុនមកអត់មានទឹកផងអឺហៅទឹកនឹងឆឹកឯមុនប្រាប់ដែរឆ្លៀងទឹកទៅទៅទៅលោកភឺនេះដកសោវិញដកសោនេះគណៈទៅទៅនេះដកសោទឹកបលាយស្រកបាបឃើញទៅថងមកមកកុំយកពាក់យកមានហាំនេះដោះស្មៅតាមភ្លឺដោះអូណាជីតាមផ្លូវអូជីតាមផ្លូវកាត់នឹងផ្លូវកាត់ជីអីញ៉ាញ់ជីមិនតាលោបាច់វគ្គទី2ហ្នឹងនេះបាច់ដីដងសាក់ជីกินกินสบายตึกนี่บ่ายเวทที2บ่าวๆเรียนสะจีนអាចឲ្យមិនលើទីដឹងចាំអាចជឿចាំឆ្កាវលមុនមករៀងវើលនេះបាច់ពេញសាច់ចេះក្រាស់ដែរវាបីបាញ់បាច់ជីផ្លែស្រូវប្អូនក៏ល្អដែរគេបូមទឹកដាក់ណៃនេះដាក់បូមទឹកដាក់មុនខ្ញុំមើលពេញសាច់ល្អนี่มันติ๊งจ้ะก็บัดไฟมันกันແມ່ນຄືບາຍຈັ່ງຊິ
ូវលអិលហ្នឹងមកថ្ងៃត្រាស់ប៉ុណ្ណេះនៅទៅលអិលតើវិញខ្ញុំដាក់កាត់តានេះហ៎ខ្ញុំនៅលប់ក្តៅខ្ញុំអត់មានមុខមានអីហ្នឹងអោរិក្លេទីអោរិវ៉េមិញពាក់ក្តៅស្អោហ ស្រោបអូនខ្ញុំនេះឆ្នាំនេះគេបកស្រែបកទៅវាអស់ជាជាតិរឿងក្រហមក្រក្រាក្រាអាគីវគីវឡលអូនហ្នឹងដាក់គោមកក្រាក្រាកើតទេបងមានតែមិនធម្មកើតបើតាយ៉ាប់កែបាទដីវាយើងទឹកបកអញ្ចឹង
បើកថ្ងៃចេះស្រាយញ៉ាំទូយខាងនេះកូននេះដែរតាក់ជីវាអត់មានចង់ឡើងល្អណាស់ល្អកណ្ដុកកណ្ដុកទៅដល់តាមយ៉ាងដាក់អត់គិនហាមស្រាក្តៅពេកនេះកាត់តែតិចតិចប្រហើយញ៉ឹងអូនចៅរោកតិចហ្នឹងសអាតិចឈើហ្នឹងញ៉ាំកាប្រៃនេះក៏អាចបុកវាមកដាំញោយកប្រៃអងហាមបាយជីខ្ញុំទៅផ្ទះមុនមួយញ៉ាំខិនតែដាក់ម៉ែឲ្យកូនញ៉ាំកូនមកពីរៀនវិញអងហាមខ្ញុំទៅផ្ទះមុននេះណាឡើយខ្ញុំទៅផ្ទះមុនអងហាមលោកបាយជីរួចស្មានទៅតាមក្រោយខ្ញុំត្រូវដាក់បាយឲ្យឯងកូនញ៉ាំទៅញ៉ាញ់ជីម៉ូតូទៅមិញដល់កាត់តាមស្រែនេះបងនេះទៅតឯងខ្លាចអីមកនេះគេជីម៉ូតូពេញទៅស្រែដងទឹកចូលពេញទឹកចូលពេញមិញមកលំមុនអត់មានទឹកហ្នឹងព្រីគេជីម៉ូតូមកចាញ់ញ៉ាញ់ទៅមិញដើរកាត់នេះញ៉ាំជីមតតតឯងហ្នឹងមិញដាក់កាត់តាមនេះខ្ជិលដាក់តាមនឹងខ្លាច់អីចាំមិញទុកទុកនេះអត់មានហាមញ៉ាំឡូមានហាមស្រេកទឹកខិនតាបាជីស្រូវដែរស្អែកខិនអញតាត់បានដាក់ជីវាក្ហមយ៉ាងអីប៉ាពុកបាជីឃើញខិនក៏ទុកបាជីដែរក៏សើធ្វើស្រូវអឺស្រូវជាការគិនហៅប៉ាដឹងផ្សិតអីគេដឹងពលផ្សិតហ្នឹងគិនគេតាមតើគេតើលៃប៉ាគេចាំតើមួយប៉ាគេស្រែអំបូមពីបូមទៅពីប្លាយមកដែរបងប្អូនឆ្ងាយទៅបូមមកតណោពីតណោរមកដល់អំបធ្វើស្រូវអូអឹមណៃអឺដកថ្នាំតរ៉ាន់បាញ់ថ្នាំស្មៅអញ្ចឹងស្រែស្រែអំចាំមកស្រូវគេទឹកគេបូមមកពីប្លាយប្រហែលតណាហ្នឹងមកតណាឆ្ងាយដែរបងតណាពីរតណាមកដល់ស្រែ
បាញ់ឆ្នាំនេះណាបងមានផ្លែយើងបាញ់បាញ់ដូចនេះនៅខាងនេះត្រាក់ហត់អស់បានធុងនេះអស់បងទឹកដាក់ទៅបើវានៅវាព្រោះដូចណែនេះព្រោះដូចនមោះមកឯងខ្លួនណាវើលណាញឹកបួនក្រុងនេះលវែងទៅទៅលោកលវែងម្ដុំស្ដៅឆ្លងព្រឹកឆ្លងខែទៀតមកព្រឹកហើយអាខ្លៃម្ដុំខាងនេះគឺវាមិនទៅពេកតែវានេះចាឯងលវើចាឆ្លងតិចតិចតែមុនហ្នឹងឃើញគេមកដែរនៅក្នុងក្លៃប៉ាគេអត់មកបាញ់គេមកក្រុងមកក្រុងខ្លាំងគេមិនដាក់មិនមកស៊ីដែរមើលមករបស់ខ្វះទឹកមកមកនេះមកមកនេះតមុននេះកៅទិញចឹងមិនលោគេយំឲ្យដល់ទេអត់ដឹងគេយំមកស្មានណាចឹងមិននឹងខ្លើមញ៉ៅកៅទិញបកសាប់អង្រៀងហើយឲ្យគុំស្ដាយមកបាច់ធំមិនទឹកស្ដាយទៅអស់មកអីប៉ុណ្ណាគុំសុំគេចឹងមិនជុំមកណាផុយឲ្យតែផុយធំធំល្អគឺខ្លើមមិនអស់មិនអីមិនចាំស៊ូគេពីគឺស្ដាយរស់ញុំមកបេះលកពីសាយបេះលកពីសាយអើចឹងមិនចង់ឆាគ្រឿងដាក់បន្លែស្ដាយមួយមួយបងអត់ពិសាពិសាហ្នឹងមិនកាត់អើខ្ញុំមិនកាត់ពោះអស់ភាសាឡូវឡើងវើទៀតនេះដោះលឿនហ្នឹងចាញ់ហ៎គេធ្វើម៉េចគេទៅញ៉ាំចាគ្រឿងចឹងមិនហ្នឹងខ្លើមហើយកែទិញអង្រាមបន្លាយើងទឹកស្ដែកដាក់វាយូរយូរហ្នឹងសកាននេះហើយអ្នកខ្លះគេហៅសកាននេះអ្នកខ្លះគេហៅខាន់ឡុងThank you.
អាប់អត់អាប់យ៉ាងងាប់ប្រកកាននេះប្រកអីញ៉ាំបដហើយភ្លក់ហ្នឹងមើលញ៉ាំដល់គ្រឿងអីដែរដាក់ខ្ទឹមញោមបងអត់ខ្ទឹមជាតិទឹកបុកវាអត់ខ្លាំងដល់ឡើងដាក់ខាងក្រោយដល់គ្រឿងអីយើងដាក់ប្រហុកចូលញោមបងហើយប្រហុកយើងអត់មានឆ្អឹងទេញោមបុកជាមួយនឹងគ្រឿងនោះហូបត្រីក៏ភ្លេងគេដកឆ្អឹងអស់ហើយនៅណាទិញយើងមិនមកហើយណាគេទិញមកអត់តែទិញតែយើងទុកខ្លួនណាស្រែវិញនេះពួនឲ្យប្អូនទិញមកវិផ្សារបឹងរាំងកោះនេះបិទក្បាច់កោះរោពួនរៀបចំបុកគ្រឿងមួយអីរួចនេះវាឆាគ្រឿងឆាគ្រឿងលេស្តែកឯងទិញមកសាច់មានថ្លើមមានកោះទេថ្លើមកោះតាគ្រឿងស្ដាយជើងមិនហ្នឹងឯនេះតាស្ដាយមុំហ្នឹងបាញ់មកគឺបានរកថ្ងៃចូលដៃឈឺផងខ្ញុំមិនព្រោះព្រោះកំណត់ខ្ញុំមិញហើយព្រឹកឡើងមកមើលទេកែនេះណាមកវាយយុគខ្ញុំមិនព្រោះមែនឬព្រោះប្រខុសធម្មតាព្រោះកំណត់ហើយព្រឹកមិញបានចាប់រាប់មែនណាឥឡូវទៅប្រែទៅអីនេះមកយុចោលអញយុចោលតាទីកន្លែងតើតឡោទៅមិនព្រោះរកកន្លែងមកទៅមិនឆ្ងល់ព្រោះរកកន្លែងហើយអោពួកនេះទីទីហ្នឹងទៅដាក់ទៅនោះក្តាមនោះក៏គេខ្លងវិញហ្នឹងឯងអាព្រោះរបស់កំណត់យុគមិនហីហីតែ
តើមកមើលក្រូចនេះមកឃើញវាដេកទៅនេះនេះណាអឺដាក់ផ្ទះអស់ទឹកអស់អីយើងចាក់ខ្លាញ់វារបស់ពុះគ្រឿងយើងពួកអីឈ្មោះយើងមកដាក់សាច់នេះទីដាក់ដៃដាក់នេះឆាគ្រឿងចេះត្រឡប់ដៃដៃរត់ដាក់ទីដាក់អឺសាច់ជើងមានយើងផុយបងប្អូននេះដាក់ផ្លែផ្លែកុំដាក់ឲ្យផុយអីមកណាឆាគ្រឿងសដែកឆាជើងមិនឆាគ្រឿងជើងមិនសដែកអែននេះอ
ចុះដែរស្គាល់មើល